ាបសួរស្វាគមន៍លោកជុំនេះនៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់បាទតែសិស្សនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងគឺកាន់តែពិសេសខុសពីសប្តាហ៍រាល់ដងដោយសារតែកម្មវិធីរបស់យើងនៅសប្តាហ៍នេះយើងមានតារាក្រយុំមួយរូបដែលស្រស់ស្អាតស៊ិកស៊ីចូលរួមដើម្បីធ្វើឲ្យកម្មវិធីរបស់យើងថ្ងៃនេះកាន់តែមានភាពសប្បាយរីករាយនៅក្នុងពេលនេះជួយជាមួយនឹងគាត់ដូចតាមតាមក្រុមយើងបាទបាទអូសុខសប្បាយដែរយេសួរអូឆានទៅបាទសុខសប្បាយបាទបាទតាមពិតទៅគាត់ជួបចាក់យ៉ាច្រើនដងដែរប៉ុន្តែអត់មានឱកាសសូវធ្វើកម្មវិធីជាមួយគ្នាទេជាពិសេសគឺចេញខាងក្រៅតែម្ដងចា៎ហើយអារម្មណ៍មែនដែរបានចូលជំនាញកម្មវិធីរបស់យើងបាទសប្បាយចិត្តហើយចិត្តចា៎ព្រោះថាដឹងតែមកដឹងតែបានឆ្ងាញ់ហើយហើយស្ដាយមើលកម្មវិធីហ្នឹងអត់ធ្លាប់តែយ៉ាបាយនៅយូរដូចស្អាតជាងមុនច្រើនណាស់ណាបាទដឹងថាមកជួបបងឆៃហ៎សាយដល់មានស្ដាយហាហើយមើលទៅហើយចង់ទៅដល់ម្ដងហ្នឹងណាម្ដងហ្នឹងឬចិត្តហ្នឹងចិត្តចិត្តហ្នឹងអញ្ចឹងហ៎ឆៃពេលអើពោះស្រស់ស្រួលអូយយាយឯងចាប់ដើមវិញថាចាប់ដើមពេលដែលយើងហើយចង់ជិះតាក់រមបន្តិចតាពីរនេះតាពីរនេះអ្ហ៎មានអីបានដែរកម្មវិធីរបស់យើងក៏អាកន្លែងមួយទៀតយើងដាក់បានដាក់កាបូបដែរទៅជិះពីរនាក់បានតែជិះច្រើនអ្នកបានទេអត់សូវចូលចិត្តហេមិនចាញ់ញ៉ៃគ្នាហ្នឹងទេអូយចានេះតាមកអត់យកទីកានេះចឹងអូយយកទីកានេះភ្លេចចាទីកានេះហ្នឹងហ៎ចាអឺអីស្អីទេដូចតែស្អីហើយអបខតលើថាថ្ងៃហ្នឹងគឺមានតារាកិត្តិយសទេជាងចូលបង្កងលោកបញ្ចុះពូកងវិញព្រោះអីវាមិនដែលណាណាគឺយូរមកពេលជើងមកវិញត្រូវគេមកលើគេក៏គេដោះខាន់សឹកកម្មវិធីគ្នានឹងគេថាមុននឹងជីទៅដល់កន្លែងហូបនោះគឺគ្នាត្រូវជ្រៀងរត់លុយតាមផ្លូវសិនចាអូបាទហើយមកពិធីកាននេះពេលជើងកកទៅនឹងមិនកើតទៅរួចហើយទៅរួចហេស្មៃមកឲ្យកាមេរ៉ាបង្ហាញមកប្លង់ពីលើដល់ក្រោមមើលស្អីតាមមើល1 2 3វិញច្រាំមុខក្រោយទៅមុខអាឡាតខ្លួនហើយសពុននេះគេមិនស្លៀកចឹងណាស្លៀកមិនចឹងគេខកត្រូវហើយចាចានេះគេមិនស្លៀកចឹងណាសពុននេះគេទៅត្រូវលឹងណាយ៉ាងម៉េចចាអូយអត់ដែរស្លៀក fashion មែនដល់នេះទាំងលើទីទៀតមិនខ្លាចចាអូនអត់អីអូនយ៉ាស្អាតមកសមប៉ុណ្ណឹងនេះសម្ញេះស្មាយប៉ុណ្ណឹងស្អាតមកអូសម្ញេះប៉ុណ្ណឹងសមពីរយ៉ាងក្មេងចាហើយលហើយប៉ុណ្ណឹងល្មមមិនអូខេខាងនេះអត់អីដល់ស្លៀកស្អីគេអូ fashion ដល់ចាញ់យោស្អីស្ទះទៅថ្ងៃហ្នឹងគេជួយមកធ្វើតារាវីដេអូមកតែតាមថ្ងៃណាប៉ុន្តែតនេឥឡូវតនេច្រើនហើយថាយើងទីផ្សារក៏ប្រែប្រួលចាអញ្ចឹងគឺអូហ្វ្រីឡែនមកហ្វ្រីឡែនអូកម្មវិធីទៅខ្ញុំវិធីការនីចំទៀតយ៉ាងចំវិធីការនីហើយសំនៀងទៅអរិមែនណាពូនេះចាំពីណាដាច់ចាសំបាទតម្លៃហ្នឹងសំរុំទៅអីអើអុយ15អូយមិនប្រាក់ហ្នឹងព្រីអាយពីកំប៉ុកនេះ19លេខខំសុយឥឡូវតែយ៉ាឯងចេះទៅធ្វើមួយខែព្រីមខែដាក់ចូលចាប់វិសិទ្ធបណ្ដាក្រោយតទៅឥឡូវអត់ទុកអត់ហើយបានជួបគ្នាអត់ហើយជួបគ្នាយូរយេតើអត់ទៅជាមួយឆៃជួយតែមានពាក្យនិយាយច្រើនជាមួយខ្ញុំសាប់ញ៉ាំដែរតែយើងដឹងហើយថាយើងតម្លៃនំមួយវាមិនអាចមានខ្លះពីយើងទៅអត់ទៅមកនេះមកឆែកន្លែងពេកឌីមែនខ្ញុំមិនអាចចោលពូម៉ាក់ខ្ញុំបានទេព្រៃមិនទៅតែពីចិត្តអត់ទេកាលពីមុនឌីខ្ញុំឆែកគេមែនតែឥឡូវពេកគេឆែកចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំបាក់ចឹងខ្ញុំស្អែចាស្រីគេមកគេឆែកន្លែងស្រីគេមិនដាក់ឆែកន្លែងឌីទេក៏សប្បាយតែកាត់កាហួនេះចាំមកចែហួតែតែមានស្រីមកក៏សប្បាយត្រូវប្រឹងថ្ងៃហ្នឹងតែចាំបាក់ដល់ប្រឹងប្រែនិយាយខ្ញុំសុំនិយាយច្រើនហ្នឹងគេនិយាយច្រើនទៀតហ្នឹងនិយាយទៅ
ប្រយ៉ាងមួយតែអញ្ចឹងចឹងមិនទៅហ្នឹងហើយអត់ទៅហ្នឹងទេមកសុភាពផងព្រោះថាយើងយល់ពីកម្មវិធីមហោបអញ្ចឹងយើងអាចត្រូវធ្វើអីចាភ្លើងហោបបើសិនយើងខែត្រូវពាក់ដូចទៅសុភាពត្រូវអីអញ្ចឹងណាលក្ខណៈស្បែកស្បែកអានេះយើងភ្លើងមហោបយើងអាចចឹងចឹងបានបងចាខ្ញុំចង់និយាយថាអញ្ចឹងភ្លើងមហោបក៏ដោយសុខភាពលើរូបរាងកាយបើធម្មតាតែខ្លួនបាយចេញមក first sense ទូញ៉ាំមហោបខ្មែរក៏ចេញមកមហោបបរិបែអូអញ្ចឹងហ៎ចាមកទៅរាប់ដែរអូតែកុំឲ្យខាំទៅយូរណែនឡងទៅស្រីជន់ទៅភ្លុកមហោបមកអូខេបាទខ្ញុំសួរដល់យ៉ាលេងសើចបានកម្មវិធីតិចបាទជាតារាក៏យើងនៅក្នុងសប្តាហ៍នេះបាទអញ្ចឹងខ្វះខាតក៏ប្រកែប្រកានចាតែទឹកក្រោយៗក៏ត្នេតដែរចាំមើលទេកុំត្រឡប់ឆែកន្លែងទៅចឹងអូអូទឹកត្នេតពីច្រើនយកចិត្តតិចទៅខាប់យូសថាល្មមៗទៅបាទអរគុណឥឡូវនេះយើងដល់ពេលដែលនាំបងប្អូនទៅភ្លក់មុខម្ហូបបាននៅម្ដុំមឹងកងមានភោជនីយដ្ឋានមួយដែលមានម្ហូបឆ្ងាញ់ចង់នាំយ៉ាទៅភ្លក់បាទគឺជាប្រភេទគុយទាវតែភោជនីយដ្ឋាននេះមានឈ្មោះថាគុយទាវផ្ទះត្នោតបាទអូចាអូថ្ងៃនោះបានបានអូតែខ្ញុំមានមីសិនណាតើអាកោសមាជិះតដុតតែអេកោសមាអត់អីអកោសមាធ្វើអ្នកបើកជំនួសក៏បានដែរថ្ងៃនេះ3អ្នកបានហើយអីស្អីបិជើងកោវិញជិះតដុតជិះប្រាក់ឃើញមកឆៃតែឡើយជិះដែរចាអូខេសុំចេញបាទតាអីមើលទឹកស្អីជិះជិះទីមិត្រៃចំណែកឡាទេខ្ញុំអត់ឃើញកដាតាកដាកដាកដាអត់ដល់ខ្ញុំអុយកដាទេថ្ងៃនេះខ្ញុំចង់អុយគៀនហ៎អត់ថ្ងៃនេះចង់អុយគៀនមិនចឹងអត់ទេខ្ញុំឈឺហ្នឹងឥឡូវក៏សម្អាងមិនខ្ញុំបងឆៃណាមួយឆ្នាំជាងនេះបែរមកឲ្យចាំនេះមួយឆ្នាំជាងអូខេពេលទៅទៅស្នេហ៍ជនយល់ពីអារម្មណ៍ខ្ញុំអត់ទូខ្ញុំជាចំណែកលើមែនប៉ុន្តែខ្ញុំមួយឆ្នាំជាងទៅការមើលគាត់ប៉ុន្តែគាត់ឃើញម្នាក់ស្រីចំមោះស្រួយក្រោងវែងនោះគាត់តែឃើញភ្លាមប៉ុណ្ណឹងងប់ងល់ជាមួយគេភ្លាមហើយខ្ញុំចង់ប្រាប់ថាចេះបងប្អូនថតជាមួយគ្នារាល់ថ្ងៃខ្លាចទឹកខ្លាចភ្លើងខ្លាចចេះសុំមិនតែញ៉ាំអីក៏ខ្ញុំតែ take care ដែរហើយក៏ខ្វល់ដែរទេអូយមិនតែក្អៅចុះអូយចុះទីអីរើយទៅបងខ្ញុំមកនេះទៅទៅមិនកុំសឹកកុំរអបងសម្មាកុំពេតຫມត់ចឹងគេហៅថា sport ណា sport អីគេsport មុខស្អាតហ៎មុខគេហ្មត់ចឹងគេលេងហៅចាំមុខស្អាតភ្លាមទីអឺមកកាមេរ៉ាទៅមកទៀតអឺទីឯងណាអឺចឹងហ្នឹងមិនអត់បាត់ទីផ្សារគុំអភិបយើងលេងកណ្ដោយើងកុំធ្វើពេលຫມត់កណ្ដាតែខាង sport គេរយយើងក៏ឃើញពេលຫມត់គេដោតួហ្មងអញ្ចឹងយើងត្រូវស្អាតគុំមកតែស្គរអត់គេទៅល្អមួយតែគេយកទៅលុយលោកបងនឹងតាមមើលមិញនឹងចង់ញោឆ្វេងមកស្ដាប់អារម្មណ៍ល្អមួយតែគេណែមិញនឹងយាយមួយចុះនេះមែនគាត់តាមមើលគាត់ស្មៃរហូតអូហ្នឹងហើយមិញថៃមិនមើលតាមមើលគាត់មកថាអូវាអូនហ្នឹងបាត់ស្គាល់ខ្ញុំបបីហ៎អរេក៏ឃើញតែខ្លួនស្អាតថាអូកូនណាគេស្អាតពាក់ដំណងមិនទៅធម្មតានៅម្ដុំមានអាយក្រេមមានទៅមានស្អាតពាក់ចឹងណាគេពាក់បែបចម្លែកគាត់ថាអឺអាកូននោះស្អាតពាក់អម្លែងអម្លែងចឹងគឺចេះចេញពីផ្ទះរួចចឹងតែមកថាអីតែខ្ញុំឈួតអឺគេនេះនាំយ៉ាពុលបានទៅបានគ្នាទៅបានទៅទៅអសន្តិភាពសន្តិភាពតើដល់មកភ្លួមហូបហ្នឹងតើខ្ញុំសន្តិភាពតែចិត្តក្នុងគាត់ហ្នឹងក៏អត់ចង់សន្តិភាពជាមួយខ្ញុំទេយល់ទេសន្តិភាពមកឆែកន្លែងអឺយ៉ាងនេះតែក៏យកចូលមកពុលហ្មងនេះក៏អញ្ចឹងយ៉ាងចូលមកទៅបីមិនចេះនិយាយក៏ត្រូវតែចេះដែរតែមិនចឹងទេគឺពីអាហ្នឹងគឺតែអត់បានទេតែសំខាន់បាយមកកម្មវិធីខ្ញុំគឺឲ្យបងឯកាបាយយល់មកឯកទៅកម្មវិធីខ្លះទីកន្លែងអត់អត់ឲ្យបងឯកអាចឲ្យវាឲ្យមកឲ្យវាតែខ្ញុំគឺលើកបងឯកយូរទៅដាក់សិនលើក្បាលចាហ្នឹងហើយទៅដល់ហ្នឹងគេនិយាយនិយាយដើមហ៎និយាយគេនិយាយល្អល្អនិយាយល្អស្អាតអូបងចុះចិត្តកូនហ្នឹងហ៎កូនវាប្រកែសម្ដីវោហាអញ្ចឹង Yes
today I'm very happy that I can meet my sister. Yes, she is my best sister and អរស្គនេះសោះ Facebook ក៏អត់មានលេខទូរស័ព្ទក៏អត់មានតែ my best sister ចាទៅចាអរគុណឥឡូវយើងកាត់កាត់ទៅតិចតិចគឺយើងដល់កន្លែងលក់មុំហោបហើយមុំហោបហើយចាឥឡូវសុំកន្លែងមើលតិចទៅកន្លែងមើលទៅណាទេសភាពទេសភាពចាឥឡូវខ្ញុំមកដល់ហើយបាទអូខេអូខេបាទអរគុណកង3បាយបាយបាទហេបាទឥឡូវនេះយើងបានធ្វើដំណើរមកដល់កុយទាវខ្ទះថ្នោតអត់ទេជួនកាលប្រហែលជាគេដាក់កុយទាវខ្ទះថ្នោតអញ្ចឹងទៅនេះនិយាយច្បាស់មែនកុយទាវខ្ទះថ្នោតចាបងទីមែនកុយទាវខ្ទះថ្នោតឡានឡានតែមិនដឹងនេះបាទន័យថាកុយទាវហ្នឹងគេញ៉ាំនៅក្នុងថ្នោតខោទៀតម្ដងទៀតទៀតកុយទាវខ្ទះថ្នោតអូយទៅដល់ទៅទៀតស្ទះណោតមិនចឹងណោតចុះយាយចាំចាស់ហើយអត់តែដារ៉ាសំដែងផងប៉ាកែមែនតាអង្គការចុះទៅតែនៅក្នុងទៅទៀតស្ទះណោតនេះមានអីយ៉ាងឆ្ងាញ់ទៅនៅពេលនេះព្រាប់ទៅយើងអនុញ្ញាតសម្រាប់មួយផ្លែសាស្វាគមន៍លោកជុំនេះនៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មថ្ងៃឆ្ងាញ់ពើអត់ពេលអត់មានទេណាធ្វើតែមកស្មាត់តម្លៃនេះគឺកាត់លុយយកគេកាត់លុយឃើញខ្ញុំឆ្លាតទេគ្រាន់តែនិយាយមួយពីរតែមានប្រាប់ខ្ញុំមុនខ្ញុំចាំពាក្យហ្នឹងស្មោះក៏មកកាន់កម្មវិធី Yummy Mission ឬក៏បេសកកម្មឆ្កែឆ្កែបតាហ្នឹងអត់តរៀនខ្ញុំបេសកកម្មបេសកកម្មអេម្ដងទៀតឥឡូវនេះបេសកកម្មឆ្កែឆ្កែបេសកកម្មអូយរឿងហោះឈ្មោះនេះចាលឿនណាបេសកកម្មឆ្កែឆ្កែអូបើយើងធ្វើបើយើងធ្វើអាហ្នឹងបានដល់ទឹកក្រោយមានមុខខ្ញុំទៀតហ្នឹងចាតោះតកូនសាច់ថ្មីមកជួយជាមួយនៅកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់យេក្រោយមកទៀតចុះខ្លាំង50%អរគុណចឹងដល់ថានៅខាងក្នុងមានប្រហែលខ្លះអញ្ជើញទៅខាងក្នុងជាមួយយើងខ្ញុំទាំងអស់គ្នាសូមអញ្ជើញបាទអូខេឥឡូវនេះចូលប្រាក់ក្នុងហើយបាទចាំតិច5នាទីធ្វើបាក់ថាគេជួអឺណាត់គ្នាគ្នាស្រីស្អាតទៅបាត់នេះទៅអើយធ្វើម្ដងទៅសុខសบายចឹងតែរួមគំនុំគំគប់រួមគំនិតដែរអរិយបាប៉ាន់ភ្នែកហ្នឹងតែមិនអឺអើណាអូយយ៉ាងនឹកឃើញណាគាត់តែចាំមកផ្លែសុខគំនិតដែរអត់ទេនៅក្រៅក៏ស្អាតដែរមានហាងអូចូលមកជាជាជាហងអឺលក្ខណៈនៃកម្មវិធីរបស់យើងសម្រាប់តារាករយុទ្ធដែលគាត់ចូលមកអញ្ចឹងគឺថាទី1យើងត្រូវអង្គុយនៅកន្លែងសិនបាទហើយគេអង្គុយនៅណាសិនអង្គុយសិនត្រៀមចាំចាំចាំខំមានអីពិសេសមែនអត់ទេកន្សឹបកម្មវិធីគេចឹងកន្សឹបចឹងបងមានអីសម្រាប់គេបដោភ្លាមភ្លាមប្រហែល3នាទីមុនអូខេអុយអុយក៏យូរប៉ុណ្ណាចាំឲ្យវិធីកូនហើយចាំចូលអូខេចាំរាប់1 2 3យើងដើរចូលណាចាអូខេព្រោះយើងទូឯងយើងទូឯងណាយើងរកកន្លែងយូរទីកូនដើរចូលមុនអូខេអីទៀតធ្វើអីទៀតហ៎មកហូបញ៉ាំតែយើងមកហីតារាកន្លោះហៅមកអត់ឲ្យគេហូបមិនអើយតែគ្នាមិនដែរបានញ៉ាំមិនគ្នាញ៉ាំនៅផ្ទះឆៃទេបានមកមួយថ្ងៃនេះអត់បានបានយើងទៅពីតែយើងទៅទៅពីមកថាតែអត់មានឌីយកុំហូបអត់នេះបានមិនដែរញ៉ាំមិនធ្វើបាបគ្នាអង្គុយមកឈីហ្នឹងអត់មិនដែរធ្វើបាបពូម៉ាក់ញ៉ាំឈីទៅទៅបងអត់មានដែរទៅស្ងៀមបងហើយនៅការបានញ៉ាំចាំតិចបងទឹកកំពុងពុះនេះមិនបើភ្លើងចុះ3 4វ៉ាត់ទេចាំតិចបងចាំតិចបាទនេះគឺមានប្រភេទស៊ុបមានណាត់គ្នាអីចាណាត់គ្នាអីអូយកោពុំមកធ្វើឯណាស្រីកាន់ស៊ីងគូមានអីណានៅពី10ជាងអីអូខេអូខេតាបាទឥឡូវយើងចាប់ដើមព្រមហោណាចាំពីណា
សំស្័យក្នុងចានជួយចកនេះធ្វើបាបគេឥឡូវជួយទៀតមើលទៅឃ្លៀងគេអរគុណអរគុណខំអត់ញ៉ាំអីតាំងព្រឹកចាលោកនេះតែស្អាតច្បាប់ថ្មីក្នុងទូទួលអត់ត្រូវអីតាំងព្រឹកអត់ចេះខ្មាស់គេបាទកោពុះយ៉ាមកនេះមកបងនេះឆ្អិនហើយមកសុំជើសុំជើណាក៏យូអូមកមកបានអូខេបាទអូយឈ្ងុយនេះអីអរេអរេមកមកជិះដើរជិះសិនណាដើរកាត់កាមេរ៉ាចេះស្អាតហ្នឹងមិនយើងចូលមកខាងនេះណាអូខេធ្វើមានអេឡង់ចឹងទៀតបាទដើរសង់ដែរដើរសង់ដែរបាទបាទមកពី3សុំជើបាទអូបាទរកកាជឿថ្ងៃនេះអូយនំបាញ់ញ៉ាំបន្ទាប់មកយើងត្រឡប់មកខាងវិញចូលមកអង្គុយនេះវិញចឹងហ៎ចូលមកចូលមកមិនខ្វងចាក់ស្អាតចឹងហ៎មិនចាក់បាត់បានណាពួកប្លង់មិនក៏ច្រឡំចាំមាត់ទ្វារហ្នឹងហើយអត់បានចាំមិនដើរទេចាំមកដើរចាំមកអូខេដើរចាំមកអូខេដើរចាំមកចាអូខេចូលបាត់វិញនេះហ៎ហ្នឹងហើយបាទទៅមកទៅមកចឹងអង្គុយនឹងចឹងចឹងអង្គុយបានហើយអូខេអូស្រីមេចឹងអូខេបាទហើយបងមុននឹងគេញ៉ាំម្ហូបហ្នឹងគេត្រូវអត់ខានអូខេមកមកណែបងមើលសូមមុនអត់មានទេណាចាមានចេតនាមែនចុះបាយយាយជិះមកមើលនេះខ្ញុំហ្វេនកម្មវិធីរឿងណាខ្ញុំមើលរហូតខ្ញុំបានមើលហោះតែខ្ញុំមើល YouTube ហ្នឹងយើងញ៉ាំហើយខ្ញុំឲ្យអត់ខានយើងត្រូវនឹងយាយច្បាស់មើលឲ្យញាតិការញាតិការទាំង7សណ្ដានហើយយកធុំមកអត់ចឹងអត់យកមកយើងគិតក្នុងចិត្តចាំអូខេអូនឹកដល់កុសមៈបងឆៃអូខេនេះចាអត់ទេមិនបាច់ទេនឹកដល់ណាទៅខ្ញុំនឹកវាខ្ញុំនៅចិត្តនឹងមិនបាច់ទេអូខេមកសុំចានមកឈុតមកបាទអូខេសុំចានមកឈុតមកបាទបានហើយអូខេពុះនៅអត់តាន់ទេបងបាទឥឡូវយើងទៅមកហូបមួយណាមុនបាទនេះគឺជាមុខម្ហូបពិសេសនៅក្នុងកាទៀវផ្ទះស្នោតបាទតែបងប្អូនមកយើងក៏ចូលពីក្រៅមកលឺតែពាក្យកាទៀវស្មានតែលឺតែកាទៀវទេតែចូលមកខាងក្នុងគឺលក់មីអត់ទេនេះបិនេះមានសុកមានសុករះហើយមានស្តេកទៀតបាទអូបាទគេឲ្យថាឈ្មោះតាក់ទៀវតែកាទៀវខ្ញុំជឿថាมันអត់ទេបាទខែលក់ពេលព្រឹកមកទៅបាទហ្នឹងហើយចាឥឡូវចាតើលើយើងដូចញ៉ាំមកដូចញ៉ាំមកយ៉ាដូចញ៉ាំណាតើពុះហងអូខេឥឡូវយើងទៅមុខម្ហូបទី1មុនបាទមុខម្ហូបនេះមានឈ្មោះថាបាទផាត់ថៃតារាកិត្តិយសមុននេះតារាកិត្តិយសបាទតារាកិត្តិយសកាន់ចាអត់ទៅសុំតារាកិត្តិយសមានសិទ្ធិធរអូអត់ទេតាំងពីព្រឹកបាទអូខេទឹកដូចណាចឹងតារាកិត្តិយសសុំកាន់ទៅសិនអូខេបាទហើយមិនទៀតនេះគឺជាម្ហូបមួយដែលមានឈ្មោះថាផាត់ថៃគ្រឿងសមុទ្រផាត់ថៃគ្រឿងសមុទ្រចាអូយប្រគេធំធំហ្នឹងតែផាត់ថៃគ្រឿងសមុទ្រនៅប្រទេសថៃគឺគេចូលចិត្តញ៉ាំម្ហូបគេពេញនិយមជាងគេចាបងក៏ចូលចិត្តដែរអីហ្នឹងចាសិតម្ហូបខ្ញុំចូលចិត្តផាត់ថៃដែរចាសាច់មាន់ក៏បានសាច់ជ្រូកក៏បានគ្រឿងសមុទ្រក៏បានដែរបាទហ្នឹងហើយចេះបងនិយាយថាចេះបងឯងដែរគេយល់ថាគេហ្នឹងហើយដូចដូចបងមែនអត់ដូចអីទេចង់និយាយថាចេះនេះមកល្អនេះបាទឥឡូវយើងចាប់ដើមភ្លក់បាទអូខេនេះគឺផាត់ថៃគ្រឿងសមុទ្របាទយូធប់ឃើញផាត់ថៃវាទៀវរសៃតូចៗបាទនេះគឺកាទៀវរសៃធំចាំឲ្យជាបងប្អូនមកយើងនេះគាត់ចូលចិត្តញ៉ាំរសៃធំអត់ទេលើចេះនេះបងវិធីសាស្ត្រនៃការញ៉ាំគេមិនចាំប្រកាន់ពីម្ហូបណាអត់ដំណងណាខ្លះបងប្អូនគាត់ញ៉ាំបាយនៅផ្ទះគឺគាត់អត់យល់គាត់អត់យល់ពេលគាត់ញ៉ាំធម្មតាពេលខាងតាពីវាចូលកាពះធម្មតាប៉ុន្តែគាត់អត់ចំនួនឲ្យសេរីរៀងធ្វើអីរៀងស្លីមឬថ្លាមកធំខ្ញុំឯងអូគាត់ហូបនឹងមុខសបឬថ្លាគេមានតិចតិចហ្មងគេមានតិចតិចសំបីតែញ៉ាំអូខេសុំមើលគាត់ណាពួកគាត់ពិធីការនេះកាន់ពីមុនចាស់ចាស់ហែខ្ញុំតែញ៉ាំចឹងដែរមែនកុំនេះបាទអូតំណងហ្នឹងគេមកទៅហូបឯងមកគាត់នេះហូបដូចខ្សាច់ក៏ឆ្ងាញ់ដែរយកបកកាន់
អូនេះគឺរសាកូស្មានគេល្បីណាស់កូស្មានហូបអីគេឆ្ងាញ់ណាស់ចាប៉ុណ្ណងមែនតើបងអូខេអញ្ចឹងដល់វិញនិយាយហ្មងដែរជួសុំជើញបាទដូអើហីហីហីខ្ញុំត្រូវញ៉ាំដូចគាត់ចាពិធីសាសនាក្នុងការបើអត់ញ៉ាំដូចគ្នាអញ្ចឹងគេអត់បាក់លុយហ៎បាទគេអត់បាក់លុយទេកម្មវិធីគឺត្រូវហូបហ្នឹងឲ្យឆ្ងាញ់តែម្ដងបាទអូឯងឯងក្រោយធ្វើបច្ចាក់ងអត់ទេបងធ្វើម្ដងទៀតមើលភ្លេចបាត់ហើយការញ៉ាំអត់ឆានសិនណាអត់ឆានអត់ឆានទៀតអូផ្សងទៀតយើងនឹកដល់យើងតកាតាំងពីសណ្ដានយើងណោះអេដឹកតាំងយើងកងអាម៉ៃតែគាត់ចែកឋានទៅយូរហើយណោះលេអត់អីតាំងពីព្រឹកចាផាត់ថៃនឹងជួយចិត្តញ៉ាំណាហូបហូបឲ្យឆ្ងាញ់បានបានមើលទៅកម្មវិធីហ្វូតតរអញ្ចឹងបាទគេថែមលុយឲ្យដប់ណាបាទថែមលុយដប់ហ្នឹងគេថែមគេឲ្យតែតោទៅផ្ទះវិញទៀតចាហើយ1 2 3ហើយខ្ញុំនិយាយមិនកម្មវិធីខ្ញុំគឺចង់បានអ្នកដមត់ចឹងខ្ញុំនិយាយមានអច្ឆរិយៈហ្មងទៅហើយមកទៀតអត់បាទបាទចិត្តខ្ញុំមានសព្ទាខ្លះប្រហែលបោកខ្ញុំចេញដាក់ហ្នឹងហ្នឹងនិយាយមែនគេដាក់បងនេះហ៊ានតពុះហ្នឹងបាទអូខេឥឡូវបន្តយើងដល់វិញញ៉ាំស៊ុបភ្លុកស៊ុបវិញម្ដងបាទអូខេបាទស៊ុបយើងមានបន្លែច្រើនមុខបាទសុំកាមេរ៉ាចាប់ឲ្យចំនៅបន្លែដែលយើងបាទត្រីអូខេបាទត្រីមុនមកណាបាទត្រីណាអូខេតោះនៅក៏សម្ាក់ការងារស្ត្រីនៅផ្ទះតិចអើយ៉ាយីចាំត្រូវចាអត់ដែរទេតិចតំយ៉ាយមកចេះដឹងការងារពីផ្ទះចឹងយល់អូនជិតញ៉ាំណាបងមានកម្លាំងហ្មងថតថតអីចឹងដាក់ចាតែប៉ះសុំរែហ្នឹងពេលយើងញ៉ាំទៅធ្វើឲ្យត្រជាក់ខ្លួនបាទចាជិះផ្សេងយើងមិនបើមិនជិះគាត់សាច់មិនត្រជាក់ហ្មងហេហូបពេលហូបបើដល់ពេលចាប់វាហូបទៅត្រជាក់ក្នុងហីពេលខ្លះជួការយើងគ្រាន់ឧទាហរណ៍យើងញ៉ាំសុំរែហ្នឹងហើយយើងគ្រាន់នៅចិត្តភ្លើងយើងលាយហ្មងយើងត្រជាក់បាទតើអាសុបនឹងមុនហូបដារាគេយកទៅធ្វើម៉េចលោកដៃចូលភ្លើងបើមិនចង់នឹងបរិមាណទឹកហ្នឹងគឺក្រៅល្មមដែរល្មមតារាគេទៅយោសុំជំរាបបែអ្នកលេងស៊ីអីណាឃើញស៊ីហូបដាច់ដៃមួយតែអូតែគាត់ចង់ធ្វើចឹងគាត់ឲ្យខ្ញុំបានមកទឹកក្រោយក្រោយទៀតខ្ញុំយល់ហើយចាឥឡូវយើងដាក់បន្លែអូខេបាទចាអូយសុំធ្វើឃ្វីនឹងអង្គុយស្រាប់ណាខ្ញុំគួរតារាគេទៅយោចឹងណាអរគុណអូយស្អាតហើយចិត្តល្អទៀតឆ្លាតធម្មតាបងណាគឺនិយាយចឹងណាអូខេបាទឆ្ងាញ់ចាំញ៉ាំហើយនេះសយោចាចាអរគុណបាទអូចាំបងញ៉ាំអស់ហើយចាំយកទៅយោទុកទៅផ្ទះហ្មងបងខ្ញុំមិនដែរប្រើឌីអញ្ចឹងណាបងឯងជួយពិសេសអើយអីម៉ាយប្រងព្រៀតនេះគាត់លាងចានក៏ថតដែរមួម៉ៅធ្វើខ្លួនគប់សមាអីមិនក៏មិនឲ្យលាងយូយូឯងលាងតែម្នាក់ឯងអអូយមកអ្ហ៎សំដៃស្កុតប្រាយមិនក៏មិនឲ្យខ្ញុំពាក់អូយអូយមកឃើញមកអូយមកថែមទៀតគាត់នឹងបានហើយអូយទាំងម៉ោងបានហើយតែអីមានប្រដាប់លាងចានស្កុតប្រាយលាងផ្លែទៀតអូយដាក់មករហូតអញ្ចឹងអូយតែប៉ុណ្្នឹងបានហើយណាបិទទ្វារបិទទ្វារកុំឲ្យយកចូលទៀតអូយអូយតែមអីហេថាលាងចានថ្ងៃហ្នឹងហើយថែមលុយដើម្បីលុយអូយអូយចាយទេអូអានេះញៀងកែហ្នឹងហើយលាងកែ
ៅយើងប្រើជាមួយនឹងប៉ងនេះម្ដងលៀងចានលៀងកៅជាមួយនឹងប៉ងលៀងចានលៀងកៅស្កុតប្រាយអោហើយស្អាតអើយដូចនេះប្រកែមែនវ៉ាវវ៉ាឡើងស្ទោចាំងចាញ់តែម្ដងហើយនេះស្កុតប្រាយនោះអីបាច់លៀងអិចច្រើនឡើងភ្លឹងតែម្ដងអូយតែប៉ុននេះបានលុយតែមលុយតែមអូយទីតែប៉ុនញ៉ាំញ៉ាំជាមកទឹកចិត្តញ៉ាំទឹកនេះមែនតែនហ្មងហើយតែបានចប៉ែកមកពីណាពីណៃនោះហឺពីណាមកនោះឥឡូវបាទតារាកិត្តិយសដូចបានហើយតារាកិត្តិយសគេទៀតហើយតារាកិត្តិយសពេលដែលមុនដូចអតិថានទេដែរអត់ទេអត់ទេបងដូចយកបានទៅតារាកិត្តិយសនៅពេលមកយើងត្រូវដូចក្រោយពិធីកោរចាស់ស្ទះណោះចាស់ស្ទះចាស់ពេលជីវិតធំហ្នឹងដូចឲ្យតារាកិត្តិយសសក្តាមឆ្ងាញ់ឆ្ងាញ់ទៅពេលខ្ញុំឲ្យសាច់ហើយអេគាត់មិនឃើញបងស្គមហ្មងអូខេបាទមកថ្ងៃអត់តាំងប្រឹកធំបានអីញ៉ាំអូតាប៉ុញនឹកលីខ្ញុំពិតជិះចង់និយាយថាខ្លួនចិត្តហ្មងតែធ្វើមិនទេអូញ៉ាំឲ្យខ្លួនស្រឡាញ់ហ៎បើសិនជាបានមកយ៉ាគាត់មករហូតក៏ល្អដែរយ៉ាអូហ្នឹងឯងព្រោះមានអារម្មណ៍ថាពេលយើងនៅមួយឌីមានអារម្មណ៍ឈឺមួយឌីរហូតហឺអូចាប់បានស្អាតហាឃើញថាឌីរវល់ហីចាប់បានស្អាតហ៎ឃើញថាគេហត់មកអីអត់សំខាន់ទៅសេកនេះញ៉ាំមកញ៉ាំមកញ៉ាំញ៉ាំញ៉ាំអឺបានតែមួយសិនញ៉ាំញ៉ាំហើយអ្នកថ្មីគេចេះតែមកអង្គុយមួយគេដែរគេធ្វើបានឡើងមួយថ្ងៃចេះអង្គុយមួយគេចេះអឺអាស្មោចឹងគេឲ្យញ៉ាំលើឯណាហេគាត់ញ៉ាំពីញ៉ាំខនអត់តន់ញ៉ាំអីទៅខកទៅយូរឯកាំអឺញ៉ាំមើលញ៉ាំហេមកអង្គុយមួយគ្នាមកនឹងនិយាយណាមកហើយឲ្យខ្ញុំមានចានឲ្យថាតែលុយហីញ៉ាំមិនដឹងហ៎យូសើយូសើថាកូនស្មាកូនស្មាកូនស្មាយូសើថាចេះកូនស្មាថ្ងៃហ្នឹងត្រូវលាងចានតែឲ្យខ្ញុំដូរប្លង់លាងចានវិញឃើញអត់កាក់ជើងកក់គេអីមកហើយគេថាកាត់លុយកូនស្មាឲ្យខ្ញុំទៅអូនិយាយទៅកូនស្មាឆ្លាតម្សិលមិញទៅមកពីសកេដល់ពេលមកសកេទីតកញ៉ាំយូសើអូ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 ចាំធ្វើស៊ីខ្ញុំហ្នឹងអូចាំខ្លួនស្អាតបាតមែនអូឯងបុកកោវិញខ្ញុំមាននេះខ្ញុំសើចយ៉ាងមិនធ្វើខ្លួនស្អាតបាតពេកយោធម្មតាឯងប្លង់សុកសែបែបជាងតបផងអីមកឲ្យខ្ញុំឡើងចឹងណែសុកសែនេះពុទ្ធិថាគុទៀវខ្ទះខ្នោគេឡើងអែមនេះគុពាក់ធ្វើសែមិនហ្នឹងអាចអូនខ្ទះខ្នោគេច្រើនមានតែសុកសែអត់ទេក៏ពិតអូនមិនបាច់ make up ទេមុខស៊ីនមកទៀតនឹងអើតែមុខស៊ីនឯងស្អាតជាងបងដងគឺមិនតែមានអស់មុខស៊ីនស្អាតជាងបងដងហ្នឹងឯងក៏ដងអាចខ្ញុំបាទសឹកឃើញស្អាតនេះនិយាយដាក់មកចេញស្អាតព្រោះធំមកកណ្ដាលមកនៅចុងភៅអូយមែនតាហ្នឹងហ្នឹងអាចចង់ភ្លុបមកហូបតដល់ពូសំខាន់មិញនឹងចាងបាយមកគេមួយទៀតបាទតែនេះនឹងចាងនឹងកូនអ្នកសំណប់ដាក់ចាងគេឲ្យឌីធ្វើដោយសារគេដឹងកូនសមនៅផ្ទះតែធ្វើការងារផ្ទះគាត់អត់បេះជីអត់ចេះហ្នឹងនេះតែខ្ញុំមួយមកគេនិយាយឌីអញចាងមកកំភុំវិញលឿនហ្នឹងស្កតប្រាយយើងហ្នឹងដាក់ទៅឈប់មានវ៉ាអីលៀងមកហើយគាត់ទៅជួសស្អាតបាត់ជួយសើបងលោកចាំមើលចាំផ្កាស្អាតស្អាតដូចខ្ញុំយ៉ាងដូចមុខហ្នឹងខ្ញុំចុះអត់បានដាក់ទឹកដាក់បងបងគេដាក់ទឹកទៅវាមកគេដាក់ទឹកឲ្យតាមក្រោយអូចេះសក់អត់ចេះលៀងស្រកទៅដល់គេប្រាប់អូយកូនអ្នកសំណុកអត់ហ្នឹងអូនេះសំណុកទេ
ីរីដឹងខ្ញុំចង់ពុះពត់ទេពេលឌីអែនមកបងឆៃហើយមិនគិតពីគ្នាឲ្យយកចិត្តតែម្នាក់ស្រីស្មោះកោនហ្នឹងឯងអូយប្រាប់ទៅសុំឲ្យតែញ៉ាំអីទៅមិញស្លឹកចង់ស្រីទៅស៊ីស្ទ័រខ្ញុំនិយាយមែនទេបងមកខ្ញុំស្គាល់មានសារមកតាមកឯងកាមេរ៉ាគឺចាប់មុខឲ្យចំគេស្អាតគេយកចិត្តអ្នកស្អាតឲ្យមុខផងតែនេះនេះនេះប្រាប់មួយនេះនេះអាប្លង់លីងចានទៅកោសមាណាកោសមាតលឿនទៅអប់ណាមកឌីអីត្រូវទៅលៀងវិញណាលៀងក៏បានខ្ញុំលៀងក៏បានដែរដូចគ្នានេះអូខេឥឡូវយើងភ្លក់សុបសិនបាទឥឡូវសុបគឺបន្លែកំពុងតែឆ្អិនល្អហើយបាទឌីឌីឌីអីចាំចាំអាភ្លក់ហូបចាំដល់វិញហូបចាំភ្លក់ឌីចាឥឡូវយើងភ្លក់មុនណោះណាអូខេអូយប្រហិតស្វិតអមហ៎ប្រហិតត្រីស្វិតខ្លាំងហ្មងប៉ានេះអាយកទៅតតបាល់បានណាមហូបចិនជាហ្វូថៃខ្មែរចិត្តមហូបណាជាងគេឬក៏ស៊ុបទៅចិត្តប្រភេទមហូបអីខ្ញុំចិត្តញ៉ាំសាច់អាំងសាច់អាំងស៊ុបទី2មានកម្លាំងចាទឹកស៊ុបនេះឆ្ងាញ់ណាស់នេះហាក់អត់ទ្រាំទៀតហ៎បាទបាទមកសួរខ្ញុំញ៉ាំហ៎សួរខ្ញុំអូភ្លេចសួរនិយាយថាកូសមាប្រភេទកីឡាចូលចិត្តកីឡាជាងគេដែរបាទទាត់ប្រដាល់ហើយចូលចិត្តអីគេណែមនុស្សស្រីគេសួរវ៉ៃធីនីអើចូលចិត្តកីឡាវ៉ៃធីនីសអើយូហ្គាចាចាចូលចិត្តអីជាងគេដែរខ្ញុំចូលចិត្តវាយកូនគោលតែមកខុសហ្មងចាខ្ញុំទីចិត្តហែតទឹកអូខ្ញុំមិនរឿងស្អាខ្ញុំមិនដឹងបាច់ទៅសួរហងអូសុខសុភីចូលចិត្តញ៉ាំសុបដែរបងសុខសុភីទេសុភីអូខេបាទចាំសុំមួយដែរហ្មងអានោះប្រហោអត់អាចដូចទឹកបានទេអញ្ចឹងសូមមេត្តាព្រោះនៅមកកម្មវិធីបើនៅផ្ទះគឺលើកចានហត់តែមងបាទអញ្ចឹងខ្ញុំត្រូវរៀបផឹកជេនរីខ្មែរបន្តិចមុខនឹងឲ្យសួយលើកឆ្នាំងហត់អូយដឹងតែអាយទីបិញនេះគេយូអូនយូខនចេញថប់ទៅនឹងគាត់បិញឆ្ងាញ់ណាស់បងអត់ត្រលន់ណាសំសភាមួយមើលចាបងចាតមកមកស្អាតមានលុកយកមកកម្មវិធីនឹងគាត់ធំជាងគេអូចឹងគាត់អត់បានទេណាគាត់តែថ្ងៃគាត់តែថ្ងៃមកដូចគាត់ចឹងថាតម្លៃអាទឹកក្រោយអីខ្ញុំអាចយើងឆ្លោះចាចឹងណាអូខេបាទបាទមកដល់ឯងដល់ឯងដល់ដល់កុំឯងដល់ឯងដល់ឯងនេះគាត់ឯងទៅមកចំនួនទីនេះគាត់ហើយណាមែនអូជើងឯងមកទៅសែតឯងញ៉ាំមកញ៉ាំទឹកដឹកភ្នែកទេមានអ្នកជឿទៅផ្នែកសំជឿបាត់ចម្រៀងបាត់ចិត្តឲ្យឈៀងមកញ៉ាំឯងអូខេបាទបន្តពីសុបយើងមានមុខម្ហូបជាបន្តទៀតចឹងឥឡូវយើងលើកសុបចេញសិនបាទដើម្បីបងប្អូនមកយើងក៏បានលក់បាទអរគុណឥឡូវយើងបន្តដល់មុខម្ហូបជាបន្តទៀតគឺគុយទាវពិសេសបាទអូខេចឹងសុំជឿបាទបងជឿមុនណាចាស់ទុំមុនណាចាដាក់កាជូបើស្មាតែគេរាំងជូលើកនឹងខ្ញុំមុនមែនហ៎ឲ្យមកតារាគេយូអត់ដៃមែនបាទយើងជួយថែគ្នាទៅចាស់ទុំមែនមកក្មេងតែជួតតាគេជួអូមកជាគាត់សំណងមែនទេបាទចាបងហើយហីអោះក្មេងតុំក្មេងមកក្មេងតុំពីរនេះ Lady first ដឹងកូនស្មៃមុនគេលើកដល់ Lady មានពីរដល់ Lady មានពីរអូខេបាទThank you.
ានឯងយកទៅពីភូមិឯងយើងចង់គួយចិត្តហ្នឹងយើងនិយាយមែនតាតែរសាកម្មវិធីតម្រូវតែទឹកខោខ្ញុំលែងបានជប់កោសមាហហើយចង់ហើយកុំនិយាយប្រចោអញ្ចឹងកុំនិយាយចោអញ្ចឹងមើលឆ្ងាញ់ហ៎បងឆ្ងាញ់គ្រប់មុខនេះសាក់ខ្លួនបាទកាទៅនេះគឺរសជាតិប្លែកបើសិនបើយើងមើលពីរូបរាងក៏ប្លែកហើយទឹកស៊ុបអាចបងប្អូនយើងគិតថាស្តៀងកាទៅទូកតែតាមពិតអត់ទេមែនទេរសជាតិគឺជារសជាតិហាងរបស់គាត់តែម្ដងញ៉ាំទៅប្លែកបាទមានអារម្មណ៍ថាមាត់រវល់ដល់ហើយនេះមានអារម្មណ៍ទឹកសុខកាទៀវនោះដូចធ្វើពីរសជាតិប្លែកដែលយើងអត់ដែរញ៉ាំកាទៀវពីមុនដូចជាមានគ្រឿងដាក់ពីលើបាទតែសំខាន់បងប្អូនដែលឃើញពីមុខម្ហូបឆ្ងាញ់នេះហើយវគ្គក្រោយយើងនឹងមានវិធីសាស្ត្រក្នុងការចម្អិនហើយបងប្អូនមកដឹងថាតើនៅទីនេះក៏បានប្រើវិធីសាស្ត្របែបណាដើម្បីចម្អិនមុខម្ហូបដែលមានរសជាតិឆ្ងាញ់ចាអរគុណវគ្គក្រោយយើងនឹងបន្តនៅការភ្លក់ម្ហូបជាបន្តនៅពេលនេះពីកម្មវិធីយើងអានសារប្លេសិនស្វាគមន៍ជួបគ្នាម្ដងទៀតនៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មញ៉ាំឆ្ងាញ់អូស្មានតែធ្វើជាជួយយើងធម្មតាទេដៃគូយូរឆ្នាំពេលធ្វើយូរកាន់តែល្អណែខ្លះមកថ្មីពេលខ្លះក៏មកគិតថានៅយូរក៏មកយើងដែរណោះចាបងដូចមកហូបចឹងពេលខ្លះយើងញ៉ាំកន្ទាវញ៉ាំអីយើងត្រូវការមាន steak មានសាច់អីដូរដែរទៅហ្នឹងខ្លាញ់មាត់ណាតែសុំណាអើលឺអញ្ញមញ៉ែមឡើយមានមនុស្សថ្មីទៀតហើយចាយើងភ្លក់បន្តទៀតជាមួយអានេះបាយឆាគេបងឆាតំយ៉ាំជួយចិត្តទុកដាក់ជាមួយពេលអត់អីជិះហ៎ចាអូសមាល្អខ្ញុំនិយាយពូនអេសាក៏សមាល្អដែរស្អាតណាស់នោះនិយាយមែនជាពេលអាម៉ាម៉ូដែនហ្មង Lady Gaga ខ្ញុំឃើញទឹកមុខគាត់រសាកោសមាឯងហើយតែបែកមាត់មែនហើយបាយសៅជាមួយគ្នាទៀតបាយសៅជាមួយគ្នាទៀតសិតថាសៅនេះបែកមាត់វាកោសមាចាឥឡូវយើងទៅទៀតបាទជាបាយឆាទាំងយ៉ាងចាអូខេបាទឥឡូវកោសមាមុនហ្នឹងបងកុំឲ្យថាមកធីកេតតារាគិតយូរអីណាខ្ញុំអត់អីបងខ្ញុំធ្វើទូល្អអញ្ចឹងធម្មតាធម្មតាណូធីកេតឌីបងបងចាហ្នឹងហើយឈ្មោះកម្មវិធីពីចង្កដាក់ពិធីការនៃមួយឬក៏ពិធីក២ទេតែកម្មវិធីនេះដាក់ពិធីការនៃទីអូនេះដាក់ពិធីការនៃ២បាននេះណាបងបាច់ប្រពិធីការទៅ២ចឹងញ៉ាំបាយឆានេះហើយបាច់ហៅញ៉ាំហៅសុបតំយ៉ាំទេគឺលីងគ្នាមកតែម្ដងខ្លៃតើបងបាយឆាតង់យ៉ាំតង់យ៉ាំតែហៅសុបតង់យ៉ាំអីទៀតហើយលោកអ្នកខ្លះក៏ហៅបាយឆាតង់យ៉ាំគ្រឿងសមុទ្រអីផ្សេងតែក៏ហៅតង់យ៉ាំក្រៅដើម្បីហុកទឹកហ្មងបាយកណ្ដាលកឡទឹកទេបាទឯងចង់មានចំនួនផ្ទៃក្នុងហ្នឹងរូបរួមណាពូមានគ្នាតែមួយហ្មងសន្តិភាពហ៎ចង់ទៅមួយបាច់គេអាចគេមិនអាចបាក់បានទេតែបើសិនយើងតែម្នាក់គេអាចបាក់បាននិយាយច្បាស់មើលចឹងចង្កឹមមួយគេអាចកាច់បាក់ចង្កឹមមួយបាក់គេមួយអាចយកមួយបាក់ណាហ្មងបាទចាអូសំតោគ្នាណាគាត់ស្មារតីយកសំចោលធីមគេដែរអាយមកគេមានតែរណាអាហ្មងអត់ដែរណាអាឯងមិនសិនអាចយកមួយណាហូចូលខាងឯងវិញចេះហូរហ្នឹងឌីបន្តទៀតគឺស្តេកសំជើងកូនស្មារតី take care that's good ពីទៀតនេះបាទគេតារាគេយូរយើងម្ចាស់ទេនេះទៅនេះម្ដងនេះទៅនេះឯងនេះល្អណាស់ហ្នឹងបងញ៉ែ
កូនសម្លាមកកូនសម្លាយើងមិនចេញចាសាច់ដុំដៃយើងណូមកមកហាន់មកបាទចេញមកត្រឡប់ហូបស្តេកកូនសម្លាហ្នឹងហាន់ធ្វើខ្លួនមែនហាន់ដូចលក្ខណៈអត់ដេញញៀវមកចឹងមួយឡើងគឺຕົកឯងលើលើលើតែ4នាក់តែមក slot ទេណាអូយប៉ិតជាប៉ិកបាទត្រៃមេផ្ទះអរគុណអូកូនកូនស្មាល្អណាល្អបាទអានេះលក្ខណៈ 70% បងណាបាទ 70% នេះឈាមតិចទៅណាអូខេហ្នឹងហើយបាទសុំជើញបាទកាន់តែឆ្នាំនេះណាគឺលក់យ៉ាងម៉េចកាន់យកចាប់មិនជួបហ្នឹងហើយអូខេបាបើណែមិនដែរហើយវាក៏ស្មាគូស្មាក៏មិនធម្មតាដែរឬហូបអូអ្នកណាមិនដើម្បីថាកម្មវិធីនេះមើលតែបត់ក៏ស្មាទេម៉ែនេះក៏ឌីអូយណៃពូម៉ាអញគិតគុំបោកហ្មងអូមើលមុខឌីមិនឆ្ងាញ់អើដល់វិញឌីសុំជើញបាទអើយ៉ាលោកកាមេរ៉ាតោះគាត់ហ្មងខ្ញុំចង់ពុំខ្ញុំលៀងចាមអត់ទេបងបើកំឡុងនេះទៅបាទមានណាចុះចុះរេកម្មវិធីអូយតែរជាតិបាទញ៉ាំញ៉ាបងញ៉ាំពីនេះហួរដល់នៅសាឈ្លឹកគ្នាដល់ពេលថ្ងៃហ្នឹងត្រូវគ្នាមែនចុះសម្រុំគ្នាមែនបងអាចដើរមើលរឿងចឹងគេថាខែបើមិនវាយគ្នាក៏មិនស្គាល់គ្នាដែរអូម៉ានេះហ្នឹងមិនវាយគ្នាពីរនាក់តែប្រៀបធៀបនិយាយទៅនិយាយក៏អត់យល់ដែរនេះដូចមិនចឹងនិយាយអីក៏អត់ត្រូវចឹងអូននេះហ្នឹងអត់អីអូនតែខ្លួនស្អាតពេកទេអូអូឈឺទៀតអូសុំចាក់កោឯងមកអីគេគេពើមកចង់ស្លាប់ខ្លួនមែននេះភ្លើងឲ្យលោចូលហ្មងណាលេងណាអត់ធ្វើសមាបានណានោមសោចបាទអូខេបាទឥឡូវយើងដល់ភ្លក់ម្ហូបជាបន្តគឺសាច់អាំងបាទអញ្ចឹងមានទាំងបន្លែមានទាំងសាច់ឯសាច់នេះគឺមានសាច់គោមានបេះដូងបាទមកគឺចិត្តបាទប្រឡាក់គ្រឿងហិលបាទដាក់លើចិត្តហ្នឹងនេះឡើយខ្ញុំចង់មកកូនស្មារហើយស្លោកតែប៉ុននេះតែដាក់ចិត្តណាគេទៅយូរបើតាគេយូរចាំសាច់អាំងហ៎យ៉ាងណានេះគាត់និយាយមិញថាគាត់ជួយសាច់អាំងជាសុបបាទសុបក៏ដាក់ទុលមុខខ្ញុំកន្លែងទៅគេគេដាក់ចិត្តម្ចាស់ផ្ទះបកែ take care ញាវត្រូវហើយបងបាទមកឲ្យបំរើហ៎ take care ណាគេនិយាយ take care ណាបាទតើឲ្យសុំជួយចាប់ដើមណាបង្ហាញពីវិធីសាស្ត្រអាំងសាច់ម្ចាស់ផ្ទះភ្ញៀវមកអពុកម៉ែអីតើមកញ៉ាំខ្ញុំមកពីនៅខាងនោះអូគេមានទៅទៀតបាទហេអាំងសាច់មុននេះអត់ដាច់ប៉ះការងារទេហ្មងគេចាក់រូបទីតៃសុំមែនខ្ញុំមិនចេះធ្វើបណ្ដាធ្វើមិនខ្ញុំបើខ្ញុំអញ្ចឹងដូចខ្ញុំនឹងកាត់មុខគាត់ទៅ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 គាត់មកទៅបើខ្ញុំអាំងនំចុកមានជាងគេអញល្បោយចុះមនុស្សមនុស្សថ្ងៃអ្នកបន្តតែគេវាយក៏វាយអ្នកបន្តស្រើដែរមែនណាមកភាក់ពីអ្នកហ្នឹងនិយាយតាមត្រង់ថ្ងៃហ្នឹងសង់តង់នេះដូចអាយ៉ាយយឹង
សុំសរសើរអូយបងគេរួមការងារជាមួយគ្នាយូរគេមិត្តភាពប៉ុនឆ្នាំមែនអឺប៉ុន្តែទឹកក្រោយលឺថាដាក់មិនបងដូចជាមានតែម្នាក់ដាក់តែគេសាយលឺ producer អីយូសើគាត់ចេះមើលមកឆែពីកន្លែងឆែពីកន្លែងពួកតែមានល្បីទៅច្រើនណាស់ថាតម្លៃឡើងថ្លៃបាទខ្ញុំដូចទំនេរទឹកក្រោយយូរថ្ងៃតម្លៃដែរទេហើយគាត់ស្មានតម្លៃនោះឌីហើយណែសាច់ខ្លោចអស់ហើយតែបជាវជាមិនឆែបារម្ភខ្លោចអានឹងតែខ្លោចវាប៉ះពាល់សុខភាពមហាគេសំដីផ្អែមទៅហារីអុយមកជួយជួយជឿនណែច្រើនអត់ទេណែបកាយអាំងអាំងតនពេលទៅសាច់វាផ្អែមវាអត់ខ្លោចអានោះជិះមាន2ឌីជួយអាំងអូចេះសហការគ្នាហើយគេទៅគ្នាហើយតែពីមុននោះគ្មានតែគេហ៊ានប្រាប់នេះមានតែខ្ញុំទេតែលើនេះហ៊ានប្រាប់នេះអេមប្រាប់ពីរនាក់តែម្ដងទុកម្នាក់ឲ្យលឺទុកវិញដបលអញ្ចឹងមកពីនៅខាងនោះបើនៅខាងណាបានញ៉ាំបាទអូឆៃក្ដៅហ៎អានោះជាអូយឆានេះនៅទេអានេះមិន 70% អានេះ 100% បាទអូក៏ជួយអាំងឲ្យតាអូយមានអូយមានសវិញចឹងយូរហើយបាទអូឆ្អិនឯណែបាន4ដុំម្នាក់មួយទេមើលទៅចាបាទអូអូខេតោះបាទគោឆាប់ឆ្អិនសាច់គោឆាប់ឆ្អិនមកសុំខាងនេះមួយដុំចាឲ្យអ្នកដែលស្អាតជាងគេនៅលើតោះឲ្យសុភាពបរោះមានកញ្ចក់វាចាស់មានកញ្ចក់ហីចាស់នៅបងឆ្អិននៅឲ្យចាស់ទុំមុនចាស់ឲ្យក្មេងៗក្រោយទៅចាចាញ៉ាំរួមគ្នាទៀតសាច់គោគាត់ផុយល្អផុយផុយហើយផ្អែមស៊ីសាច់គោផ្អែមមកគោគាត់ចិត្តធំសាណាស់សោះប្រាក់ខ្លួនល្មមខ្ញុំសាប់ណាមនុស្សគោហ៎ហឹងឯងបាទគូនេះគឺជាមុខម្ហូបដែលឆ្ងាញ់ៗដែលមាននៅក្នុងគុណិធានគុយទាវផ្ទះស្នោតឥឡូវយើងងាកទៅជួបជាមួយនឹងវិធីសាស្ត្រនៅក្នុងការចម្អិនមុខម្ហូបនេះគ្នាវិញម្ដងសិនជួយអត់ចាំប្លុកយើងមើលមុខគ្នាញ៉ាំសិនទេប្លុកWe'll be right back.
ាទស្សនិកជនទីមេត្រីបន្តពីបានចាភ្លក់មុខម្ហូបដ៏ឆ្ងាញ់នឹងការចម្អិនហើយឥឡូវនេះយើងមកជួបជាមួយនឹងចាមេចុងភៅតាគាត់នឹងមានអ្វីឆ្ងាញ់នឹងបន្តទៀតចាចាជម្រាបសួរបងសុខសប្បាយចាសួស្ដីចឹងថាបន្តពីបានភ្លក់មុខម្ហូបឆ្ងាញ់ជាច្រើនមុខចាចង់ជម្រាបសួរបងអំពីនៅក្នុងការចម្អិនចាមុខម្ហូបចាថាពិសេសការប្រឡាក់មិញគឺថាគ្រឿងគឺចូលជាតិគ្នាឆ្ងាញ់ល្អមែនតើបងចាអាចជម្រាបពីរូបមន្តបន្តិចនេះខ្លះៗបានទេបងចាវិធីប្រឡាក់សាច់អាំងហ្នឹងគឺយើងត្រូវប្រើគ្រឿងជាច្រើនដែលវាមានរសជាតិដូចជាយើងប្រើប្រេងពោតឡើងដល់ហើយយើងបាទបងអារម្មណ៍មកងាកមកតែខាងនេះមកបានណែចាយើងប្រើប្រេងពោតជាមួយល្ងហើយនឹងគ្រឿងដែលយើងផ្សំយើងបញ្ចូលគ្នាគឺមានរសជាតិឆ្ងាញ់ពេលយើងអាំងញ៉ាំទៅឆ្ងាញ់ហ្មងសាច់គោហើយនឹងចិតចលក់បងសាច់គោនេះសាច់គោខ្មែរសាច់គោអូស្ត្រាលីសាច់គោអូស្ត្រាលីអូហើយល្អប៉ុន្តែបើសិនមកមើលការប្រឡាក់ជាមួយបងមើលទៅអត់ដឹងសាច់គោអូស្ត្រាលីស្មានសាច់គោខ្មែរបាទសាច់គោអូស្ត្រាលីបាទសាច់គោអូស្ត្រាលីបាទតែរសជាតិនេះថាពេលដែលយើងអាំងទៅញ៉ាំមកដូចយ៉ាថាមិនឆ្ងាញ់ពេលញ៉ាំថាដូចចូលជាតិគ្នាល្អអញ្ចឹងបងយើងប្រឡាក់ភ្លាមអាំងភ្លាមភ្លាមឬក៏យើងទៅផ្អាប់វាទុកឲ្យចូលជាតិកាត់វាកាត់ម្សិលភ្លាមប្រឡាក់ភ្លាមហ្នឹងឆ្ងាញ់អូកាត់ម្សិលเนาะបានប្រើម្សិលចាំបងបងសម្រាប់រសជាតិចាចាចាបងសម្រាប់ឆានេះគឺថាផ្លែគេណាឆាតំយ៉ាំនេះបាទតែឆាតំយ៉ាំឆាឆាហ្នឹងមិនដែរបងនឹងឆារបៀបថៃចាបាទរសជាតិវាវាយើងព្រមសំវិញមានច្រើនមុខបាទមានសត្វក្រូចសត្វក្រូចសាច់និងគុនសត្រីហើយផ្សិតផ្សិតមាន់សត្វមាន់បាទហើយនឹងគ្រឿងផ្សំបតង់យ៉ាងនេះអូចាប់បារម្ភកន្លែងគ្រឿងផ្សំយើងមិនដែរបងគ្រឿងឆៅដែរបាទគ្រឿងឆៅដែរអូចេះជំនាញចុងភើមួយឆ្នាំហើយបងតែមិនចេះដែរបងប្រហែលជា10ឆ្នាំហើយអូតែមិនចេះតែ10ឆ្នាំមិនឃើញទេមិនឃើញមកហូបគាត់ឆ្ងាញ់តែពេលគាត់ថាតែមិនចេះចង់ឆ្ងល់ទៅថាអីតែមិនចេះមិនធ្វើមកហូបឆ្ងាញ់មែនអូ10ឆ្នាំហើយណាបាទចឹងសម្រាប់នៅទីនេះបងប្អូនមួយយើងគាត់ចង់ញ៉ាំអាហារគឺថាមានទាំងស៊ុបនេះបងធ្វើស៊ុបដែរបាទស៊ុបម្រះស៊ុបសាច់អាំងបងធ្វើដែរបាទស៊ុបសាច់អាំងសាច់ស៊ុបម្រះនិងស៊ុបគុយទាវចាស់ហ្នឹងបងធ្វើទាំងអស់បាទចាប់អារម្មណ៍ចង់និយាយស៊ុបអំពីស៊ុបហ្នឹងបន្តិចបងព្រោះស៊ុបខ្លះគឺយើងញ៉ាំទៅវាហៀងត្រលន់ណាស់ស៊ុបហ្នឹងបងមានចំណុចពិសេសផងណាបានធ្វើយើងញ៉ាំទៅខាត់ជាតិហើយអត់ត្រលន់ណាបាទយើងគ្រឿងផ្សំវាអត់សូវច្រើនទេបាទហើយជា5 6មុខទេបាទសំខាន់គឺរងាស់ឆ្អឹងស៊ុបយើងរងាស់វាឲ្យចេញជាតិបានយើងចាប់ដើមដាក់យកឲ្យខ្ញុំសាបានមានជាតិបាទចុះអរគុណនិយាយទៅមកកាទៀវហ្នឹងចំណុចពិសេសហ្នឹងកាទៀវគេហៅកាទៀវខ្ទេះខោត្រូវឯងបងចុះអត់ដាក់ចែអត់ចឹងបងផ្ទះនៅខាងក្រោយអូនអាចារ្យសម្រាប់ចា៎អូយសួរឈ្មោះអាណាគេផ្ទះខ្លោវិញគេធ្វើណាស់គេញ៉ាំទៅរហូត100នាក់មែនគេបាញ់មកហើយជិះបើឈ្មោះដាក់អញ្ចឹងចាំផ្ទះស្មៅខ្ញុំបើផ្ទះស្មៅខាងក្រោយមានរសជាតិសាច់ស្អីឬក៏តែមួយមុខនឹងទេបងរសជាតិសាច់គោសាច់ជ្រូកអូបាទពិសេសសាច់គោតែជ្រូកលាយចូលគ្នាបាទបងឯងសាច់តកកនេះយកពីណាដែរតកកយកពីក្រុមហ៊ុនតកកមកតអូបាទសុំមកអត់ងាយសួរទេសុំទៅតោះមកសួរអត់ដឹងវាមកផងចៃមួយក៏វាមកដល់វារីថាប៉ុណ្ណឹងបងចាំខ្ញុំមកយកមកអូនតកអត់ណាមិនអាទូចមានអាទូចមានធំពេលណៃកំងណៃសួរបងវិញថាតើកូនតកបើណៃអត់សួរកូនតកគេយកតកនំអាបួនជ្រុងមកហើយសុំតោះបាទខ្ញុំបាក់សួរបងនេះថាពីអ្នកសួរសួរចំផើនេះសួរត្រង់លក្ខណៈឌឺដងហ៎ចុងចុងភើគាត់ធ្វើមហោផ្ញាពីអ្នកខ្សោះផ្ញាបងមួយផ្ញាយ៉ាមកប្រអប់មែននេះបងអូអរគុណបងអរគុណច្រើនបងគេថាជាមហោផ្សាណៃបងធ្វើឆ្ងាញ់ហើយជាផ្សាអត់ទឹកសិនអរគុណបងគេបាន12ចំណែកទេបាន12ចានទេមហោពិសេសបងធ្វើសុំនិយាយទៅបើតាមហោបងឯងញ៉ាំទៅរៀងខន់បាជាងណាណាណាអូនៅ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 ឆ្ងាញ់សម្រាប់ខ្ញុំគឺតែខ្លាំងហ្មងសម្រាប់គាត់ស្មាតិចតិចទេអូអូខ្ញុំមិនដឹងណាតែសម្រាប់ខ្ញុំវិញហ្មងអូខ្ញុំតែឆ្ងាញ់ឆ្ងាញ់ណា
គេថានៅតែឆ្អឹងស៊ុបឯងមិញខ្ចប់អត់យកទៅគេលក់អេអរគុណណាអរគុណមកជួបបងបងបងវិញលេងសើចមួយបងច្រើនអរគុណបងអរគុណបងចាបាទបាទចាតែគាត់ថាពេញចិត្តសារដៃមុខហូបបងអញ្ចឹងក៏ចង់ឲ្យបងប្អូនទាំងអស់គ្នាគាត់អញ្ជើញមកភ្លក់មុខហូបនៅក្នុងភោជនីយដ្ឋានគុយទាវផ្ទះស្នោតទីតាំងបងនៅម្ដុំណាទីតាំងនៅផ្លូវបឹងកង្កងផ្លូវ306ផ្ទះលេខ24បាទមានហូបច្រើនមុខទៀតមានមានតែប៉ុណ្្នឹងមានច្រើនមុខទៀតបាទមានហូបច្រើនមកជាពិសេសគឺបើសិនរបស់បងប្អូនយើងគាត់ចង់ទៀតចាំកម្មវិធីជប់លៀងគូកំណើតអីក៏បានដែរបាទមានទទួលទាំងអស់បាទចា៎នេះយើងមកថតចឹងឥឡូវនេះគេកំពុងធ្វើគូកំណើតបាទអរគុណចា៎មកពីកម្មវិធីយើងក៏អរគុណបាទសូមអរគុណច្រើនបាទចា៎ថតឲ្យបងសង្ឃឹមខ្លះខ្លះនៅវិធីសាស្ត្រនៃការធ្វើម្ហូបពីកម្មវិធីយើងក៏មានកដោជូនបងដែរចា៎ពី Eyes for the Fun បាទនេះគឺជា Eyes for the Fun បាទចុះប្រូត Eyes for La ហើយជាផលិតផលពីចា៎ឥឡូវខ្ញុំកាន់តំណែងឲ្យបងសិនណាចា៎បាទមានពីពេជ្រអីបាទសូមអញ្ជើញពីពេជ្រអីសម្រាប់បងប្អូនអតិថិជនតែងតែគ្រប់គ្រងនៅសាស្ត្រដៃរបស់បងសូមអញ្ជើញបាទបាទជាពិសេសសូមអរគុណដល់ស្ថានីយ៍ទទួលបាយយន់ដែលបានផ្តល់កិត្តិយសដល់ខ្ញុំបាទបាទក្នុងកម្មវិធីសម្ភាសមុខម្ហូបទាំងអស់បាទហើយសូមបាទមានបងប្អូនណាចង់មកពិសារនៅហាងយើងខ្ញុំមានបាទជួយបងអឺមាននៅហាងទៀតស្ណោតបាទផ្លូវលេខ306ផ្ទះលេខ24បាទបាទទៀងទៅឡើងផ្លេចប្រូហើយចាអរគុណថ្ងៃនេះលេងច្រើនចាដូចគ្នាចាញ៉ាំតែខ្ញុំតែចាពីមកសំទៀងមុនណៃបងអត់ប្រកាន់ទេព្រោះបងទឹកក្រោយយើងអាចជួបគ្នាទៀតមិនកំណត់ជើងយូរសិនបាទអរគុណបាទអរគុណកម្មវិធីបានជួយជម្រាបទីមិនចប់ជួបបងប្អូននៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដែរបាយបាយ